បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ដែលបានជួបគ្នាម្ដងទៀតនៅក្នុង Channel តុនសុបិនហើយនេះក៏ជាវីដេអូវគ្គ2ដែលខ្ញុំបានធ្វើការបញ្យល់ទាក់ទងជាមួយនឹងច្បាប់នៃការស្រូបទាញឬក៏ជាភាសាអង់គ្លេសយើងឲ្យឈ្មោះថា The Law of Attraction ឬក៏មួយទៀតយើងហៅថា Universal Law អញ្ចឹងដូចដែលខ្ញុំបានបង្ហាញនៅក្នុង slide ទី1អញ្ចឹងឯងដែលខ្ញុំបានបង្ហាញទាក់ទងជាមួយនឹង introduction តើអ្វីទៅគឺជាច្បាប់នៃការស្រូបទាញអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាមិនទាន់បានទស្សនាភាគ1ទេខ្ញុំសូមលើកទឹកចិត្តឲ្យបងប្អូនទាំងអស់គ្នាទៅមើលភាគ1ជាមុនសិនដើម្បីឲ្យដឹងអំពីគោលបំណងនៃការប្រើប្រាស់ច្បាប់នៃការស្រូបទាញអញ្ចឹងនៅត្រង់ slide ទី2នេះគឺទី1ខ្ញុំបាននិយាយថាអាត់កំបាំងដ៏អស្ចារ្យនៃជីវិតគឺច្បាប់នៃការស្រូបទាញហេតុអីបានជាខ្ញុំនិយាយថាអាត់កំបាំងដ៏អស្ចារ្យនៃជីវិតគឺជាច្បាប់នៃការស្រូបទាញទៅវិញពីព្រោះថាបើសិនជាបងប្អូនទាំងអស់គ្នាកលេចមើលនៅក្នុងជួរទី1ហ្នឹងអ្វីដែលជា keyword អ្វីដែលជាពាក្យកន្លឹះគឺពាក្យថាអស្ចារ្យនៃជីវិតហេតុអីបានជាខ្ញុំហៅថាច្បាប់នៃការស្រូបទាញវាគឺជាមូលដ្ឋានគ្រឹះនៃភាពអស្ចារ្យរបស់ជីវិតដោយសារតែនៅក្នុងច្បាប់នៃការស្រូបទាញនៅពេលដែលយើងបានដឹងអំពីអាត់កំបាំងនេះមានន័យថាយើងអាចធ្វើការផ្លាស់ប្ដូរខ្សែជីវិតខ្លួនឯងនៅពេលដែលយើងធ្វើការផ្លាស់ប្ដូរខ្សែជីវិតខ្លួនឯងនេះឯងដែលខ្ញុំនិយាយថាគឺជាភាពអស្ចារ្យនៃជីវិតដោយដែលខ្ញុំបាននិយាយខាងដើមអញ្ចឹងថានៅពេលដែលយើងមិនបានដឹងអំពីអាត់កំបាំងនេះការប្រព្រឹត្តរបស់យើងវាអាស្រ័យទៅលើយថាកម្មបានក៏បានទៅអត់ក៏អត់ទៅតែនៅពេលដែលយើងបានដឹងអំពីអាត់កំបាំងនេះគឺបងប្អូនទាំងអស់គ្នាអាចធ្វើការកំណត់ master your life អាចធ្វើការកំណត់ទៅលើជោគជតាជីវិតខ្លួនឯងអញ្ចឹងសូមបងប្អូនទាំងអស់គ្នាកលេចមើលចំណុចទី2ដែលគេបាននិយាយថាវត្ថុដូចគ្នានឹងមានកម្លាំងស្រូបទាញដូចគ្នានៅត្រង់ចំណុចនេះនៅពេលដែលសភាពចិត្តផងយើងមិនបានយល់ច្បាស់ទាក់ទងជាមួយនឹងធម៌ពលទេយើងប្រហែលជាពិបាកនៅក្នុងការទទួលយកមែនទែនថាតើវាស្រូបគ្នានឹងវាស្រូបយ៉ាងម៉េចអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាថាតើវាស្រូបយ៉ាងម៉េចហេតុអីបានជាយើងទៅជឿទៅលើចំណុចហ្នឹងអញ្ចឹងនៅត្រង់ចំណុចទី2ដែលគេបាននិយាយថាវត្ថុដូចគ្នានឹងមានកម្លាំងស្រូបទាញដូចគ្នាអ្វីដែលគេទាមទារឲ្យយើងយល់នៅក្នុងកម្រិតទី1គឺយើងត្រូវយល់ទាក់ទងជាមួយនឹងធម៌ពលនៅក្នុងសកលចក្រវាលយើងនេះអ្វីគ្រប់យ៉ាងគឺចាប់ផ្ដើមឡើងពីធម៌ពលទាំងអស់គឺសិតតែចេញអំពីធម៌ពលទាំងអស់ហើយធម៌ពលទាំងអស់នោះវាស្ថិតនៅក្នុងលក្ខណៈមួយថាជារបស់ដែលមិនតាន់មានរបៀបមានន័យថាវានៅរញ៉េរញ៉ៃនៅឡើយអញ្ចឹងទៅនៅពេលដែលយើងចង់ឲ្យវត្ថុនោះคล้ายទៅជាស្អីមួយគឺយើងចាប់ផ្ដើមប្រើចិត្តផន់យើងនៅក្នុងការកំណត់សតិទៅលើវត្ថុនោះថាតើយើងចង់ឲ្យវាคล้ายទៅជាយ៉ាងម៉េចនៅក្នុងអ្វីទាំងអស់ដែលបងប្អូនទាំងអស់គ្នាកំពុងតែបានឃើញនៅក្នុងគណៈពេលនេះឬក៏បានកាន់បានទាំងអស់ហ្នឹងគឺវាសិតតែជាបណ្ដុំនៃធម៌ពលទាំងអស់ដោយសារតែអ្នកប្រាជ្ញគេបានរកឃើញថានៅពេលដែលយើងចាប់កាន់យក microscope ឬក៏អតិសកុមទស្សន៍ដើម្បីធ្វើការឆ្លុះអញ្ចឹងគឺយើងមិនឃើញអ្វីក្រៅតែអំពីធម៌ពលតែប៉ុណ្ណោះហេតុអីនៅពេលដែលយើងញែកវត្ថុទាំងអស់ហ្នឹងឧទាហរណ៍ថាយើងយកកៅអីមួយដើម្បីធ្វើការឆ្លុះអញ្ចឹងនៅពេលដែលគេពង្រីកកាន់តែធំវាជាលក្ខណៈបណ្ដុំនៃ particle គឺជាបណ្ដុំនៃអាតូមតូចដែលវាបានលាយចូលគ្នាអញ្ចឹងនៅពេលដែលគេចាប់ផ្ដើមធ្វើការឆ្លុះបន្តទៅទៀតគឺវាលែងជាកោសិកាហើយគឺវានឹងធ្លាក់ចូលដល់បណ្ដុំមួយយើងឲ្យឈ្មោះថា quantum ហ្នឹងគឺជាទ្រឹស្ដីមួយជាការញែកអំពីកម្រិតនៃអាតូមឲ្យទៅជាធម៌ពលមានន័យថានៅពេលដែលយើងពង្រីកកាន់តែធំទៅវាលែងមានខ្លួនមានប្រាណហើយคล้ายទៅជាយើងហៅថាធម៌ពលហើយធម៌ពលទាំងអស់នោះគឺវាមានសភាពញ័រមានន័យថាវាមិនបានតាំងនៅក្នុងទីតាំងណាមួយជាក់លាក់ទេ
វាធ្វើការបំរែបំរួលវាធ្វើការផ្លាស់ប្ដូរនៅក្នុងវត្ថុទាំងអស់នោះដូច្នេះហើយបានជាយើងនិយាយថាអ្វីគ្រប់យ៉ាងដែលយើងកំពុងតែឃើញអ្វីគ្រប់យ៉ាងដែលយើងកំពុងតែកាន់បានទាំងអស់នេះវាមិនមែនជារបស់រឹងធំអញ្ចឹងទេក៏ប៉ុន្តែអ្វីទាំងអស់នោះវាគឺជាការបណ្ដុំឡើងនៃធម៌ពលទាំងអស់ឃើញទេដោយសារតែអ្វីទាំងអស់នោះវាគឺជាការបណ្ដុំនៃធម៌ពលទាំងអស់នេះឯងទើបយើងហៅវាថាអ្វីគ្រប់យ៉ាងគឺជាធម៌ពលហើយមួយទៀតគំនិតផនយើង short ផនយើងវាធ្វើការបែបធម៌ពលមានន័យថាគំនិតផនយើងវាគឺជាអរូបវាអត់មានរូបទេវាមានតែធម៌ពលវាមានតែរំញ័រវាមានតែរលកហ្វ្រីកង់អញ្ចឹងគំនិតផនយើងនេះឯងនៅពេលដែលវាចាប់ផ្ដើមធ្វើការគិតទៅលើវត្ថុណាមួយមានន័យថាវាស្ថិតនៅក្នុងចលនានៃការសាងបង្កើតវត្ថុនោះឲ្យកើតឡើងហេតុអីពីព្រោះថារាល់ការគិតរបស់យើងទាំងអស់នៅពេលដែលយើងចាប់ផ្ដើមគិតទៅលើអ្វីមួយអញ្ចឹងការគិតផនយើងនឹងវានឹងចាប់ផ្ដើមទៅបន្ស៊ីគ្នាវានឹងចាប់ផ្ដើមទៅស្រូបយកធម៌ពលណាដែលវាស្តៀងគ្នាវាដូចគ្នានៅពេលដែលវាចាប់បានធម៌ពលដូចគ្នាហើយគឺវានឹងបញ្ជូនមកកន្លែងដើមវិញហើយកន្លែងដើមនោះគឺរូបយើងនេះឯងអញ្ចឹងសូមបងប្អូនទាំងអស់គ្នាកលេចមើលចំណុចទី3ដែលយើងបាននិយាយថាកម្លាំងស្រូបទាញប្រៀបបានដូចជាមេដែកអញ្ចឹងបើសិនជាយើងកលេចទៅក្រោយវិញអ្វីគ្រប់យ៉ាងទាំងអស់ចាប់ផ្ដើមពីបណ្ដុំនៃអាតូមរហូតទៅដល់ការវិលជុំរបស់ផែនដីឬក៏ការវិលជុំរបស់ភពនានាគឺវាសិតតែជាការស្រូបគ្នាទាំងអស់បើសិនជាគ្មានការស្រូបគ្នាទេបើសិនជាគ្មានកម្លាំងទំនាញទេវត្ថុទាំងអស់គឺមិនអាចវិលជុំគ្នាបានទេយើងឃើញទេវាប្រៀបបានដូចជារឿងអស្ចារ្យមួយដែលយើងមិនដឹងថាហេតុអីបានជានៅសុកវាទៅជាមានការឆក់ចូលគ្នាអញ្ចឹងបើសិនជាវាអត់មានការស្រូបចូលគ្នាទេប្រហែលជាអត់មានច្បាប់ទេអញ្ចឹងរបស់របរទាំងអស់បើសិនជាអត់មានច្បាប់ទេមានន័យថាវាស្ថិតនៅក្នុងលក្ខខណ្ឌដែលមិនទាន់ជាក់លាក់ដូច្នេះហើយវត្ថុទាំងអស់នោះគឺប្រហែលជាមិនទាន់កើតឡើងទេវាអត់មាននៅលើសកលចក្រវាឡផងចឹងទេតែដោយឡែកមិនដឹងថាជាកម្លាំងស្អីដែលវាមានកម្លាំងមហាសាលដែលអាចទាញចាប់ពីបណ្ដុំនៃ particle ចាប់ពីបណ្ដុំតូចរបស់អាតូមរហូតដល់ធម៌ពលទាំងអស់ហ្នឹងវាគឺជាការផ្សារភ្ជាប់គ្នាប្រៀបបានដូចជាមេដែកហើយអ្វីដែលខ្ញុំកំពុងតែនិយាយនេះខ្ញុំគ្រាន់តែរៀបរាប់តាក់ទងជាមួយនឹងចក្រវាឡនៅខាងក្រៅតែប៉ុណ្ណោះនៅពេលដែលយើងបងប្អូនទាំងអស់គ្នាចាំចេះនៅពេលដែលយើងរៀបរាប់ពីធម៌ពលយើងរៀបរាប់អំពីអ្វីទាំងអស់ដែលនៅខាងក្រៅនោះយើងឲ្យឈ្មោះថាចក្រវាឡខាងក្រៅអញ្ចឹងតើអ្វីទៅគឺជាចក្រវាឡនៅខាងក្នុងអញ្ចឹងចក្រវាឡខាងក្នុងផងយើងគឺយើងសំដៅទៅលើចិត្តផងយើងសំដៅទៅលើបំណងប្រាថ្នានិងមនោសញ្ចេតនាផងយើងសំដៅទៅលើសតិបញ្ញាផងយើងអញ្ចឹងសតិបញ្ញាផងយើងនេះឯងគឺជាមេដែកនៅក្នុងការឆក់យកចក្រវាឡខាងក្រៅហ្នឹងឲ្យវាស្របជាមួយនឹងអ្វីដែលយើងបានលាក់ទុកនៅខាងក្នុងចិត្តផងយើងអញ្ចឹងហើយបានជាថានៅពេលដែលយើងមានសិក្ខាសាលាយើងចាប់ផ្ដើមបង្ហាញមនុស្សបង្រៀនមនុស្សឲ្យយល់ដឹងអំពីច្បាប់ទម្លាប់ដើម្បីคลายទៅជាបុគ្គលអស្ចារ្យដើម្បីคลายទៅជាអ្នកមានគឺដំបូងឡើយគេចាប់ផ្ដើមរៀបចំជាប្រព័ន្ធនៃគំនិតសិនហេតុអីពីព្រោះថាប្រព័ន្ធនៃគំនិតឬក៏ចិត្តវិញ្ញាណផងយើងនេះវាគឺជាអ្នកផ្សារភ្ជាប់ជាមួយនឹងចក្រវាឡខាងក្រៅអញ្ចឹងនៅពេលដែលសភាពចិត្តផងយើងវាចាប់ផ្ដើមជ្រួតជ្រាបជាមួយនឹងស្អីហើយអញ្ចឹងអ្វីដែលយើងស្រូបទាញចូលមកគឺវានឹងដូចជាមួយនឹងអ្វីដែលយើងបានគិតទុកនោះឯងអញ្ចឹងហើយបានជាគេនិយាយថាភាពមានបានគឺចិត្តជាអ្នកកំណត់ហេតុអីពីព្រោះថាចិត្តផងយើងវាប្រៀបបានដូចជាមេដែកនៅខាងក្នុងអញ្ចឹងនៅពេលដែលវាចាប់ផ្ដើមជ្រួតជ្រាបអារម្មណ៍ខ្លាំងទៅលើឡានទៅលើម៉ូតូទៅលើទូរស័ព្ទដៃទៅលើវត្ថុខាងក្រៅឬក៏ចក្រវាឡខាងក្រៅទាំងអស់នោះឯងវានឹងចាប់ផ្ដើមអូសទាញយើងឬក៏នៅក្នុងចំណុចនេះយើងអាចនិយាយបានថា the power of intention គឺជាការកំណត់គោលដៅមួយនៅពេលដែលយើងមានគោលដៅច្បាស់លាស់នេះឯងវានឹងកើតឡើងនៅចំណុចមួយទៀតមានន័យថាវានឹងចាប់ផ្ដើមធ្លាក់ចូលដល់ចំណុចមួយទៀតយើងឲ្យឈ្មោះថា the power of focus
មានន័យថាយើងនឹងចាប់ផ្ដើមធ្លាក់ចូលដល់ចំណុចមួយនៃការផ្ដោតហ្នឹងគឺយើងនឹងធ្វើយ៉ាងម៉េចដើម្បីឲ្យបានរបស់របរដែលយើងបានគិតនៅក្នុងចិត្តផងយើងនឹងឯងអញ្ចឹងហើយបានជាគេនិយាយថាភាពមានបានគឺចិត្តជាអ្នកកំណត់ហេតុអីពីព្រោះថាចិត្តផងយើងវាប្រៀបបានដូចជាមេដែកនៅខាងក្នុងអញ្ចឹងនៅពេលដែលវាចាប់ផ្ដើមជ្រួតជ្រាបអារម្មណ៍ខ្លាំងទៅលើឡានទៅលើម៉ូតូទៅលើទូរស័ព្ទដៃទៅលើវត្ថុខាងក្រៅឬក៏ចក្រវាឡខាងក្រៅទាំងអស់នោះឯងវានឹងចាប់ផ្ដើមអូសទាញយើងឬក៏នៅក្នុងចំណុចនេះយើងអាចនិយាយបានថា the power of intention គឺជាការកំណត់គោលដៅមួយនៅពេលដែលយើងមានគោលដៅច្បាស់លាស់នេះឯងវានឹងកើតឡើងនៅចំណុចមួយទៀតមានន័យថាវានឹងចាប់ផ្ដើមធ្លាក់ចូលដល់ចំណុចមួយទៀតយើងឲ្យឈ្មោះថា the power of focus មានន័យថាយើងនឹងចាប់ផ្ដើមធ្លាក់ចូលដល់ចំណុចមួយនៃការផ្ដោតហ្នឹងគឺយើងនឹងធ្វើយ៉ាងម៉េចដើម្បីឲ្យបានរបស់របរដែលយើងបានគិតនៅក្នុងចិត្តផងយើងនឹងឯងអញ្ចឹងណាបាទអញ្ចឹងសូមបងប្អូនទាំងអស់គ្នាកលេចមើលចំណុចទី4ដែលនៅក្នុងចំណុចនេះយើងបាននិយាយថារលកហ្វ្រេកង់របស់ការគិតមានរឿងមួយដែលមនុស្សយើងភាគច្រើនមិនបានដឹងថាការគិតវាមានរលកហ្វ្រេកង់របស់វាដូច្នេះហើយរាល់ការគិតផងយើងទាំងអស់វានឹងចាប់ផ្ដើមធ្វើការសាយភាយរាល់ការគិតទាំងអស់នោះទៅកាន់លំហនៃចក្រវាឡនៅពេលដែលវាចាប់ផ្ដើមផ្ទៀងផ្ទាត់ថាការគិតរបស់យើងហ្នឹងវាមានភាពស៊ីគ្នាជាមួយទៅនឹងរលកសញ្ញាឬក៏មួយទៀតយើងហៅថា dimension ជាមួយនឹងចក្រវាឡមួយណាជាមួយនឹងថាមពលមួយណាពេលនោះវានឹងចាប់ផ្ដើមធ្វើការភ្ជាប់គ្នាហើយវានឹងចាប់ផ្ដើមធ្វើការរុញច្រានមកវិញហើយការរុញច្រានរបស់ចក្រវាឡដែលចក្រវាឡទទួលបានរលកហ្វ្រេកង់ពីការគិតរបស់យើងហើយបញ្ជូនមកវិញមិនមែនបញ្ជូនតែយើងហៅថាជាលក្ខណៈថាមពលឬក៏ជារំញ័រទេនៅត្រង់ចំណុចនេះគឺចង់មានន័យថាចក្រវាឡនឹងបញ្ជូនលក្ខខណ្ឌមនុស្សម្នាឬក៏ព្រឹត្តិការណ៍ផ្សេងដែលវាមានរលកហ្វ្រេកង់ដូចជាមួយនឹងអ្វីដែលយើងបានគិតបញ្ជូនមកឲ្យយើងវិញមានន័យថានៅពេលដែលយើងចូលចិត្តគិតទៅលើរឿងណាដែលអាក្រក់អញ្ចឹងចក្រវាឡនឹងបញ្ជូនហេតុការណ៍ដែលអាក្រក់ឲ្យយើងជួបនៅក្នុងជីវិតប្រចាំថ្ងៃផងយើងអញ្ចឹងណាហើយមួយទៀតគំនិតផងយើងកាត់ឡើងនៅក្នុងមួយថ្ងៃប្រហែលជា6ទៅ70000គំនិតអញ្ចឹងនៅពេលដែលយើងសញ្ជឹងគិតអំពីអ្វីមួយយ៉ាងជាបន្តបន្ទាប់នៅក្នុងរយៈពេលយូរនោះគឺមានន័យថាយើងកំពុងតែស្ថិតនៅក្នុងចលនានៃការសាងបង្កើតអ្វីមួយឲ្យកើតឡើងអញ្ចឹងបងប្អូនទាំងអស់គ្នាចាំចេះបើទោះបីជាគំនិតផងយើងវាកើតឡើងច្រើនរាប់ពាន់នៃគំនិតក៏ដោយរាប់ម៉ឺននៃគំនិតក៏ដោយនៅក្នុងមួយថ្ងៃតែគំនិតខ្លះក៏វាអត់តន់មានជាស្អីដែរតលតែការគិតផងយើងហ្នឹងសញ្ជឹងគិតទៅលើវានៅពេលដែលយើងគិតទៅលើវាម្ដងហើយម្ដងទៀតនេះឯងគឺជាការបញ្ជាក់ថាអ្នកកំពុងតែសាងរឿងនោះឲ្យកើតឡើងហើយអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាកំពុងតែសញ្ជឹងគិតទៅលើអ្វីមួយនៅត្រង់ចំណុចនេះទោះបីជាយើងចូលចិត្តឬក៏មិនចូលចិត្តក៏ដោយអញ្ចឹងរលកហ្វ្រេកង់ដែលយើងសាយភាយទៅកាន់ចក្រវាឡទាំងអស់ហ្នឹងគឺវានឹងទៅស្រូបទាញគឺវានឹងទៅបង្កហេតុការណ៍ហ្នឹងឲ្យកើតឡើងមែនទែនអញ្ចឹងយើងប្រយ័ត្នកន្លែងហ្នឹងដែលយើងប្រយ័ត្នថាពេលខ្លះយើងអត់ចូលចិត្តរឿងហ្នឹងទេអញ្ចឹងទៅយើងគ្រាន់តែគិតសញ្ជឹងគិតទៅលើវាបានច្រើនដើម្បីរកហេតុផលណាមួយដើម្បីធ្វើការដោះស្រាយតែវាមិនមែនជារឿងដោះស្រាយវាទៅជាការបន្ថែមបញ្ហាទៅវិញយើងប្រយ័ត្នកន្លែងហ្នឹងផងបាទអញ្ចឹងសូមបងប្អូនទាំងអស់គ្នាកលេចទៅមើលចំណុចបន្ទាប់ដែលគេបាននិយាយថាការគិតនៅក្នុងខណៈនេះវាកំពុងសាងជីវិតនាអនាគតរបស់អ្នកហេតុអីដោយសារតែបើយើងនិយាយទៅរូបភាពផងយើងនៅក្នុងពេលបច្ចុប្បន្ននេះវាគ្រាន់តែជាការសេសសល់ក្រោយពីការគិតផងយើងនៅក្នុងអតីតកាលតែប៉ុណ្ណោះអញ្ចឹងនៅពេលដែលយើងចាប់ផ្ដើមធ្វើការគិតសារជាថ្មីនៅក្នុងខណៈពេលនេះមានន័យថាយើងចាប់ផ្ដើមសាងអនាគតឲ្យខ្លួនឯងនៅក្នុងរយៈពេលខាងមុខទៀតអញ្ចឹងជារឿងសំខាន់ណាស់ដោយសារតែមានមនុស្សច្រើនណាស់ដែលគាត់បាននៅដិតដាម
ឬក៏មានការដិតជាប់ជាមួយនឹងអតីតកាលក៏ប៉ុន្តែគាត់មិនដឹងថារូបភាពនៅក្នុងពេលបច្ចុប្បន្ននេះវាគ្រាន់តែជារូបភាពនៅក្នុងពេលអតីតកាលទេវាគ្រាន់តែជាធម៌ពលនៃការសេះសល់ក្រោយពីការគិតផុនយើងតែប៉ុណ្ណោះទេនៅពេលដែលគាត់មិនបានដឹងកន្លែងហ្នឹងគាត់បែរជាគិតថាជីវិតផុនគាត់នៅក្នុងពេលបច្ចុប្បន្នវាតែប៉ុណ្្នឹងឯងនៅពេលដែលយើងគិតថាវាតែប៉ុណ្្នឹងឯងគឺជាការដាក់ត្រង់ឲ្យខ្លួនឯងមានន័យថាយើងចាប់ផ្ដើមគិតនៅក្នុងគណៈពេលនេះដូចជាមួយនឹងការសេះសល់ពីរឿងពីអតីតកាលអញ្ចឹងយើងនឹងចាប់ផ្ដើមសាងខ្សែជីវិតខ្លួនឯងនៅក្នុងពេលអនាគតដូចគ្នាជាមួយនឹងអ្វីដែលយើងកំពុងតែមានបានអញ្ចឹងសូមបងប្អូនទាំងអស់គ្នាកលេចមើលចំណុចចុងក្រោយដែលគេបាននិយាយថាការគិតរបស់អ្នកនឹងคล้ายជាការពិតឲ្យឃើញបងប្អូនទាំងអស់គ្នាកម្លាំងរំញ័រនៃធម៌ពលចិត្តផងយើងវាមានរលកសញ្ញាដែលមានកម្រិតខ្ពស់បំផុតហេតុនេះហើយទើបវាមានអានុភាពខ្លាំងបំផុតនៅក្នុងសពវត្ថុទាំងឡាយដែលកំពុងតែមានអត្តភាពនេះអញ្ចឹងរាល់ការគិតផុនយើងនេះគឺយើងសំដៅទៅលើធម៌ពលចិត្តនឹងឯងអញ្ចឹងនៅពេលដែលយើងចាប់ផ្ដើមមានធម៌ពលចិត្តនេះឯងមានន័យថាអ្វីគ្រប់យ៉ាងនៅពេលដែលយើងចាប់ផ្ដើមដំណើរការនៃការគិតផុនយើងនៅពេលនោះច្បាប់នៃការស្រូបទាញក៏វាចាប់ផ្ដើមដំណើរការនៅពេលដែលវាចាប់ផ្ដើមដំណើរការពេលនោះវានឹងคล้ายទៅជាការពិតហើយខ្ញុំក៏មិនហ៊ានសន្យាថាវានឹងអាចคล้ายទៅជាការពិតនៅក្នុងរយៈពេលប៉ុន្មានឆ្នាំប៉ុន្មានខែឬក៏ប៉ុន្មានសប្តាហ៍នោះទេតែអ្វីទាំងអស់នេះវានឹងមានចម្លើយឲ្យបងប្អូនទាំងអស់គ្នានៅពេលដែលបងប្អូនទាំងអស់គ្នាឃើញនៅក្នុងបែងធនាគារផុនយើងលេងដាច់លុយនៅពេលដែលយើងឃើញនៅក្នុងផ្ទះផុនយើងមានទូរទស្សន៍ថ្មីឬក៏មានលុយច្រើនឬក៏មានសេចក្តីសុខនេះឯងគឺជាអ្វីដែលយើងបានគិតនឹងឯងបើសិនជាយើងមិនបានគិតទុកមុនទេមានន័យថាខ្សែជីវិតផុនយើងវាមិនងាយคล้ายទៅជាបែបហ្នឹងទេអញ្ចឹងហើយទៅជាត្រង់ចំណុចចុងក្រោយនេះគឺជាការសំខាន់ខ្លាំងណាស់អូខេខ្ញុំមានតែប៉ុណ្្នឹងឯងសម្រាប់ការចែករំលែកនៅថ្ងៃនេះហើយបើសិនបើជាបងប្អូនទាំងអស់គ្នាមានបញ្ហាបន្ថែមអាចធ្វើការ comment នៅខាងក្រោមខ្ញុំនឹងធ្វើការឆ្លើយតបបាទអូខេអរគុណច្រើន